ជំរាបសួរនាងខ្ញុំឈ្មោះម៉ូតសាយជាអ្នកធ្វើការនៅក្នុងគម្រោងដើម្បីយើងទាំងអស់គ្នាហើយនឹងចំណេះដឹងផ្នែកផ្សេងផ្សេងៗដែលតាក់ទងនឹងបន្លែលើទឹកព្រោះគម្រោងដើម្បីយើងទាំងអស់គ្នាយើងមានការទីមួយគឺយើងសិក្សាបន្លែលើទឹកពីរយើងសិក្សាអំពីបន្លែលើដីដែលគេហៅថា net house ហើយទី3គឺយើងសិក្សាទៅលើផ្សិតចំបើង ចំពោះអត្ថអឺចំពោះអត្ថប្រយោជន៍ hydroponic គឺវាងាយស្រួលជាងលើដីបន្តិចយើងចំណាយជីតិចហើយយើងចំណាយពេលវេលាតិចត្រង់ hydroponic គឺយើងចំណាយទឹកតិចបូកផ្សំនៅទីនោះគឺយើងមានការបង្រៀននៅបច្ចេកទេសបន្លែលើទឹកអស់រយៈពេលទេគឺតាក់ទងនឹងផ្នែកវិស័យកសិកម្មផ្ទាល់តែសម្រាប់បងប្អូននៅក្នុងប្រទេសកម្ពុជាអាចទៅសិក្សានៅ Together Project បានគឺយើងមានការបង្រៀនដោយអត់គិតលុយទេសម្រាប់បងប្អូនដែលនៅក្នុងប្រទេសកម្ពុជាឬក៏សាលាដែលនៅក្នុងប្រទេសកម្ពុជាពួកគាត់អាចធ្វើការមក visit មកទស្សនានៅក្នុងគម្រោងយើងក៏បានជាចុងក្រោយនាងខ្ញុំ